ដើម្បីស្វាសាសននាក់សិក្សានិងបងប្អូនជាសិក្សាសមាមូលឆ្នាំទី2ទាំងអស់គ្នាលោកគ្រូឈ្មោះស៊ឿនសុខីនថ្ងៃនេះជួបជាមួយលោកគ្រូនៅមកជាកណិតវិទ្យាបាទដូចសបមួយដងដែរប្រសិនណាបើអ្នកសិក្សាឬក៏បងប្អូនទាំងអស់ចង់សិក្សាស្វ័យញល់បន្ថែមដល់កម្មវិធីជម្រៅចម្ពោះមេរៀនបន្ទាប់ទៅនេះសូមទាំងអស់គ្នាចូលទៅសិភៅកណិតវិទ្យាចូលទៅមើលសិភៅកណិតវិទ្យាអ កំពតទី138ដល់140ត្រង់មេរៀនត្រឹសសេបតពីតាករបាទហើយសូមបងប្អូនប្រជានឹងអ្នកសិក្សាដូចជាបងប្អូនអោកគ្នាសូមអ្នកសាអនាម័យបានខ្ជុបជួនដោយលាងដៃនឹងសាប៊ូឬអាកុលបានយកញប់ហើយនឹងហាត់ប្រាណបានទៀងទាត់ដើម្បីទទួលបាននូវសុខភាពល្អទាំងអស់គ្នាបាទឥឡូវនេះឥឡូវនេះយើងចូលទៅដល់កិច្ចការផ្ទះដែលលោកគ្រូបាន ដាក់ការពីមេរៀនមុនណ៎ការពីមេរៀនមុនលោកគ្រូបានដាក់ថាគេឲ្យត្រីកោណមួយដែលមានរង្វាស់ច្រុង A ស្មើ2 B ស្មើ3ហើយនិង C ស្មើស្មើ4ណ៎ A ស្មើ2 B ស្មើ3ហើយនិង C ស្មើ4អញ្ចឹងគេចង់ឲ្យយើងបង្ហាញថាតាត្រីកោណនឹងជាទីកោណកែងទេជាទីកោណកែងទេអញ្ចឹងអ្នកណាបានធ្វើហើយ ណាមអន្តរបានធ្វើសូមយើងទៀងផ្ដាត់ហើយយើងមើលទាំងអស់គ្នាបាទតោះអញ្ចឹងដើម្បីបង្ហាញទីកោណកែងយើងធ្វើម៉េចនេះយើងមើលយើងមើលថាប៉ះសិនបាទទីកោណកែងពាក់ព័ន្ធមកការបង្ហាញទីកោណកែងពាក់ព័ន្ធមកទ្រឹស្ដីបទពីតាកូរហើយទ្រឹស្ដីបទពីតាកូរយើងថាម៉េចថាអ៊ីប៉ូតានូកេរស្មើផលបូកនៃច្រងជាប់មុំកែងកេរណាអញ្ចឹងឥឡូវនេះយើងមើល a គេឲ្យ2ណា2 2កេរស្មើម៉ាន2កេរបាន4 b b គេឲ្យ 3 3² = 9ជ្រុង C 4² = 16ឥឡូវយើងមើលយើងទាញអា3នេះណាយើងមើល A² = 4 C² = 9 B² = 9 C² = 16អញ្ចឹងជ្រុងណាវិញហ្នឹងគេគឺជ្រុង C អញ្ចឹងបើជ្រុង C វិញហ្នឹងគេជ្រុង C² នេះអាចស្មើជ្រុងពីរនេះបូកចូលនេះអត់ណាយើងមើលអញ្ចឹង16ស្មើ9 + 4អត់ណាស្មើអត់អញ្ចឹងវាអត់ស្មើទេ16អត់ស្មើនឹង9 + 4ទេ នៅវិញអត់ស្មើទេពេលវាអត់ស្មើយើងអាចសន្និដ្ឋានបានតាមម៉េចសន្និដ្ឋានបានថា16គេគឺតួ c² ជ្រុង c² បួននេះ a² បូកហើយ b² មានន័យថា c² មិនស្មើនឹង a² បូកបូក b² ទេអញ្ចឹងយើងទាញចូលទស្សនបត្តិរបស់យើងវិញមានន័យថាម៉េចមានន័យថាអ៊ីប៉ូតានូក៉ារ៉េនេះអាចជ្រុងវិញគេនេះមិនស្មើអាចក៉ារ៉េនៅជ្រុងពីរទៀតបូកចុះគ្នាទេយើងសន្និដ្ឋានបានថាត្រីកោណនោះ មិនមែនជាត្រីកោណកែងទេណាមិនមែនជាត្រីកោណកែងទេបាទឥឡូវសួររំលឹកឡើងវិញបន្តិចណារំលឹកឡើងវិញចង់សួរថាដើម្បីបង្ហាញថាត្រីកោណមួយទីតត្រីកោណកែងត្រូវបង្ហាញហ្មត់ណាអ្នកណាធ្វើខុសអ្នកណាធ្វើខុសគិតឡើងវិញថាត្រូវបង្ហាញហ្មត់គឺត្រូវបង្ហាញថាហ្មត់បាទត្រូវបង្ហាញថាណាបង្ហាញថា ឯបោទេនោះការេស្មើនឹងផលបូកណាការេនៃច្រុងជាប់មុំកាយទាំងពីរណាបានហៅថាអាច្រុងវិញការេនៃអាច្រុងវិញគេស្មើអាច្រុងໄຂពីរទៀតណាការេនៃច្រុងໄຂពីរទៀតបូកបញ្ចូលនេះនិយាយឲ្យស្រួលស្ដាប់វាໄຂណាបាទស៊ូមួយសំណួរទៀតណានៅក្នុងត្រីកោនកាយបើគេដឹងប្រវែងច្រុងពីរណា ពីមិនមិនមែនពីឯកតាណាគឺពីជ្រុងប្រវ াইন របស់ជ្រុង2ណាជ្រុង2អញ្ចឹងទីធម្មតាតែកកាយមានជ្រុង3មែនទេអញ្ចឹងគេដឹងជ្រុង2ហើយតើគេអាចរកជ្រុងមួយទៀតឃើញអត់ណាប្រវ াইন ជ្រុងមួយទៀតរកឃើញអត់រកឃើញណារកឃើញរកតាមណាគឺរកតាមទ្រឹស្ដីបាតពីតាករហ្នឹងឯងអញ្ចឹងថ្ងៃនេះយើងនឹងរៀនបញ្ចប់អំពីមេរៀនទ្រឹស្ដីបាតពីតាករហើយនៅក្នុងមេរៀនបញ្ចប់នេះ អ្នកទាំងអស់គ្នាអាចប្រាប់បានពីទ្រឹស្ដីបាត់ពីតេកូបានត្រឹមត្រូវណែហើយយកទៅអនុវត្តបានត្រឹមត្រូវទៀតអញ្ចឹងនៅពេលដែលប្រាប់បានត្រឹមត្រូវអនុវត្តបានត្រឹមត្រូវយើងណែត្រូវយកវាទៅប្រាស្រ័យក្នុងជីវភាពរបស់យើងឲ្យបានត្រឹមត្រូវទៅតាមណែកូកាឬក៏ទ្រឹស្ដីបាត់ពីតេកូនេះទៅតាមលទ្ធតតិភពជាក់ស្ដែងតាចំណុចទី2និយាយពីការអនុវត្តនៅទ្រឹស្ដីបាត់ពីតេកូនេះចំណុចទី2.1នេះគេនិយាយអំពី អនុវត្តដើម្បីករណីរង្វាស់ជ្រុងណាអនុវត្តដើម្បីករណីរង្វាស់ជ្រុងអញ្ចឹងនេះលោកគ្រូមានចំណុចនៅលំហាត់មួយជោករណីអង្កត់ត្រង់ D អង្កត់ត្រង់តាងអាសតេនៃក៉ារ៉េដែលមានជ្រុង A មួយណាអង្កត់ត្រង់ D នៃក៉ារ៉េដែលមានជ្រុង A មួយអញ្ចឹងយើងមើលក៉ារ៉េនឹងមិននេះនេះណានេះជាក៉ារ៉េអញ្ចឹងក៉ារ៉េមួយមានជ្រុង A បើថា A បួនជ្រុងណាក៉ារ៉េគឺមានជ្រុងបួនស្មើគ្នាមិនអញ្ចឹងអញ្ចឹងមកវាយជ្រុង A គឺ A ទាំងបួនណា អញ្ចឹង d នេះកន្លែងណានេះនេះអង្កត់ទ្រូងអញ្ចេះឬមុខក៏អញ្ចេះក៏បានណាព្រោះអង្កត់ទ្រូងវានឹងគឺស្មើស្មើគ្នាអញ្ចឹងក៏ចង់សួរថាតើ d នេះស្មើអីតើណាអាចឆ្លើយបាន d ស្មើអីណាឥឡូវយើងមើលរូប d បើយើងគិតមកកណាត់នេះមកនេះនេះយើងកុំគិតអាក្រោមនេះយើងគិតត្រឹមទៅលើចេះណាគិតត្រឹមទៅលើចេះវាជាអីវាជាអីត្រីផ្ទៃកោនត្រីកោនកែងអញ្ចឹងតើកោនកែង d ជាអីជាអ៊ីប៉ូតេនុសអ៊ីប៉ូតេនុសអញ្ចឹងអ៊ីប៉ូតេនុសក៉ែស្មើអី ស្មើ a² + a² បាទណែត្រឹមត្រូវនេះ d² ស្មើ a² + a² អញ្ចឹងបាន 2a 2a² ទាញរដេជាងបានឬពឬសពីមកបានឬ 2a² អញ្ចឹង a² បិញ្ចេញបានខាងក្រៅឬបានតែ2នៅជាប់អញ្ចឹងបាន a ឬ a ឬ2ណែ a ឬ2ឥឡូវយើងមួយទៀតណែមួយទៀត ចូលករណីកម្ពស់ត្រីកោណសម្ងអេបស៊ីដែលមានរង្វាស់ជ្រុងស្មើនឹងអេអញ្ចឹងត្រីកោណសម្ងនឹងមិននេះត្រីកោណសម្ងគឺត្រីកោណបែបនេះណ៎នេះគឺជាត្រីកោណត្រីកោណសម្ងអញ្ចឹងត្រីកោណសម្ងគឺមានជ្រុងប៉ុន្មានជ្រុង3ស្មើស្មើគ្នាត្រីកោណសកម្មណ៎អញ្ចឹងគេឲ្យករណីអីរង្វាស់ជ្រុងអេនេះអេនេះអេក៏ចង់ដឹងអេនេះណ៎អញ្ចឹងរូបនេះយើងមើល គណនេតាមណាកម្ពស់អាហានេះកម្ពស់វាអាហាគេតាងដល់ប្រវែងហ្នឹងអាហាណាអញ្ចឹងមកកាត់ BC ត្រង់ចំណុចកណ្ដាលហាក់កម្ពស់របស់ត្រីកោណសាមាំងគឺកាត់បាទនេះចែកជាពីរស្មើគ្នាណាអញ្ចឹងនៅក្នុងត្រីកោណសាមាំងលក្ខណៈពិសេសវាណាកម្ពស់នេះជាកម្ពស់ផ្អងជាមេយ៉ានផ្អងជាមីតផ្អងណានេះគឺត្រីកោណសាមាំង BH ស្មើ A លើ2ឃើញហស្មើ A លើ2ហេតុណថាស្មើ A លើ2ដោយសារត្រីកោណសម្ងាត់ជ្រុងទាំង3នេះគឺ A ទាំងអស់ណ៎វាស្មើគ្នាអញ្ចឹងបបហនេះចែក BC ជា2មិនថា BH ស្មើ A លើ A លើ2ព្រោះ BC ស្មើនឹងស្មើនឹង A ណ៎វាស្មើ A លើ2បន្តមកទៀតនៅក្នុងត្រីកោណមួយចំាងខាងនេះនេះគឺ ABH ណ៎ ABH នេះមួយចំាងទៅណ៎ ABH ណ៎ ABH យើងមានអីយើងមាន នេះ BH² នេះជ្រុងខាងនេះ BH² បូកអី BA ឬក៏បូក AH បូកអី AB អីជីអ៊ីផូតនុសមិនអញ្ចឹងអញ្ចឹងត្រូវ BH² បូក AH² ស្មើអីស្មើនេះវិញណាស្មើ AB² អញ្ចឹងយើងចង់បានអីចង់បាន AH អញ្ចឹង AH នេះ ² ស្មើអីអញ្ចឹងយើងលើកនោះមកបាន AB² - B - BH ណដប h បន្តមកទៀតយើងយើងមើលថា ab ស្មើអីស្មើស្មើ a ជួប bh ស្មើ a លើ2ជំនួសវាចូលនេះ a ហាស់ស្មើហាស់អញ្ចឹង h ក៉ែស្មើនឹង a ក៉ែដក a ក៉ែលើ2ឃើញទេដក a ក៉ែលើ2បន្តមកទៀតយើងទាញមកបានយើងទូទាត់មកលេខចុងក្រោយគឺបាន a ឬ3លើ a ឬ3លើលើ2 ណេ A ឬ3លឺ2នេះគឺរកកម្ពស់ត្រីកោណសមាត្រដែលមានបរិវេណជ្រុងស្មើ A តតទៅមួយទៀតនេះអង្កត់ទ្រូងកា ਰੇ ណេអង្កត់ទ្រូងកា ਰੇ មួយមាននឹងវ៉ះជ្រុងស្មើនឹងស្មើនឹង6ឬ2ដេស៊ីម៉ែត្រអានេះយើងយើងសាកល្បងសាកល្បងអអានវត្តណេមិញចេញឧទមឥឡូវដាក់លេខដងអង្កត់ទ្រូងវាប្រវែង 6ឬ2សង់ទីម៉ែត្រគេឲ្យករណីរង្វាស់ជ្រុងកោរ៉េណែមិញយើងរកយើងរកអីអង្កត់ទ្រូងអង្កត់ទ្រូងស្មើអីស្មើ A A ឬ2មិនចឹងហ៎ឥឡូវគេដាក់អញ្ចឹងហ៎ឥឡូវគេឲ្យជ្រុងម្ដងមិនមែនជ្រុងស្មើ6ណា6ឬ2តោះឥឡូវសាករបស់មើលដំបងទៅអីគូគូរូបតារូបវាមិននេះរូបវាអង្កត់ទ្រូងកោរ៉េ D ហ្នឹងគឺស្មើនេះគេឲ្យគឺ6ឬ2 DC ដេស៊ីម៉ែត្រណែអញ្ចឹង A វាជ្រុងយើងតាំង A ទីជ្រុង អញ្ចឹងមកអាចច្រងទីរោអាទីរោអាទីរោអាតាណាណាអញ្ចឹងទីរោអាតាមអង្កត់ត្រង់នេះគឺវាជាអីនេះរូបដែរយើងពណ៌ខាងនេះវាជាអីជាត្រីកោណត្រីកោណកែងអញ្ចឹងនេះជាអី d នេះអង្កត់ត្រង់ដែរតួជាអ៊ីប៉ូតានុម្ដងណាអ៊ីប៉ូតានុអញ្ចឹង d² ស្មើអីស្មើ a² + a² មិនអញ្ចឹងតោះនេះយើងបាន d² ស្មើ a² + a² បាន 2a 2a² អញ្ចឹងបន្តមកទៀតយើងជំនួសជំនួសដែរអី នេះ d ក៉ារ៉េស្មើ a d ស្មើ a ឬ2មិនអញ្ចឹងតែ d គេឲ្យប៉ុន្មាននេះឃើញហ៎អញ្ចឹង d ចំនួនចូលឡាយ d មកបានមានថា6ឬ2ស្មើនឹង a ឬឬ2ទាញរក a ស្មើប៉ុន្មានមិនយកឬ2ទេចែកសម្រួលមកចេញ6នេះឃើញ6មែនណាឃើញ6មែនអញ្ចឹងដូចនេះរង្វាស់ច្រុងនៃក៉ារ៉េនោះគឺ6សង់ទីម៉ែត្របាទ ពីវាងាយបែបនេះទេវាមិនលម្បាក់ដោយការគិតរបស់យើងមុនទេនៅពេលដែលយើងឃើញខ្លឹមសារមេរៀនបាទយើងដឹងថាវាងាយស្រួលនៅក្នុងការគិតចាំបាច់បំផុតយើងត្រូវចាំថាតាទ្រីសបាតពីតាហ្គ័រគាត់ពោលថាម៉េចណាបាទអញ្ចឹងវានឹងចាញ់យីប្រមុន1គឺអ៊ីប៉ូតានូការ៉េស្មើជ្រុងខាងនេះក៉ារេបូកជ្រុងខាងនេះក៉ារេអាចជ្រុងទាំងសងខាងនេះគេហៅថាជ្រុងអមមុំមុំកាយឬជ្រុងជាប់មុំមុំកាយអ៊ីប៉ូតានូអត់ជាប់មុំកាយទេណាជាប់មុំកាយទេ ឥឡូវយើងមើលនៅក្នុងជីវភាពនោះនៅប្រចាំថ្ងៃម្ដងណាអនុវត្តវានៅក្នុងជីវភាពនោះនៅប្រចាំថ្ងៃអញ្ចឹងយើងឧទាហរណ៍ឧទាហរណ៍ថានេះគេគេមានទូមួយកំពស់2ម៉ែត្រ10ណា2ម៉ែត្រ10 معناتها 2.10ម៉ែត្រអញ្ចឹងតាគេអាចលើកទូដែលមានកំពស់2.10ម៉ែត្រនិងណាកំពស់និងតន្ទឹងតន្ទឹងវាគឺ0ក្បៀស60 ម៉ែយើងនិយាយខ្លីគឺ6តឹកណាយើងធ្លាប់និយាយជាវិសាសាសាមញ្ញគឺ6តឹកណាភាសាយើងជាគណាត់ប្រទេសយើងគឺ6តឹកអានេះគឺ2ម៉ែត្រមួយតឹកអញ្ចឹងយើងមើលតើគេអាចលើកវាបញ្ឆោចបានអត់ពីមុននេះប្តីអញ្ចឹងហើយចង់លើកវាបញ្ឆោចអញ្ចឹងយើងបញ្ឆោចបានអត់នៅក្នុងឡៅតឿមួយដែលមានកម្ពស់តែ2ម៉ែត្រ16ទេឃើញទេណាតூកម្ពស់តែ2ម៉ែត្រ10ណាឡៅតឿកម្ពស់ដល់តែ2ម៉ែត្រ16អញ្ចឹងសួរតើបញ្ឆោចបានអត់ខិតអី ណែឈោះបានណាហេតុអីជួបអូមថាក្នុងផ្ទះយើងក្នុងផ្ទះយើងចង់លើកទូបិឆោហើយយើងអត់បានមើល layout បានមើលត្រឹមអានេះផ្ទះយើងហើយយើងលើកទៅប៉ះអត់ណែទូនឹងដាក់ចូលអត់ហើយខំប្រឹងលើកអញ្ចឹងយើងត្រូវគិតករណីពីមុនបើយើងគណនាទៅចេញត្រឹមត្រូវលើកបានយើងលើកទៅអត់ខុសហើយនឹងលើកទៅអត់ខាតកម្លាំងតែប៉ះសិនបើយើងអត់បានគណនាលើកស្មារតីលើកដាក់លើកចុះលើកឡើងអត់ចូលអត់ដាក់បានខាតកម្លាំងណែខាតកម្លាំងអញ្ចឹងបានឲ្យយើងចេះចេះហ្នឹងវាចំណេញចំណេ ឥឡូវឲ្យយើងមើលរូបវាណ៎រូបវាមិននេះរូបវាគឺអញ្ចឹងអញ្ចឹងអាក្រមនេះវាគឺជាយើងហៅការោយើងក្រមឬក៏ផ្ដោតដីណាហ៎ខាងលើនេះគឺរន ieb ឬក៏ពីដានខាងលើនេះអញ្ចឹងកុពស់នេះតដល់ពីដាននេះគឺមានប្រវែង2.16ម៉ែត្រណ៎2ម៉ែត្រមកទឹក6ហ៊ុនអញ្ចឹងកុពស់ទូនេះនេះយើងដាក់បដែកទូដាក់បដែកណាបដែកអញ្ចឹងកុពស់វានេះខាននេះទេ កំពស់វានេះគឺ2ម៉ែត្រដល់ពេលតឹងតូនេះ6តណាសោតវា60ម៉ែត្រណាអញ្ចឹងយើងចង់លើកវាបិឆោមអញ្ចឹងយើងចង់លើកវាបិឆោមអញ្ចឹងណានេះគឺកំពស់វាអញ្ចឹងយើងចង់លើកវាបិឆោយើងត្រូវគិតលឺអីគិតលឺគិតលឺអានេះអង្កត់ទ្រូងនេះណាអង្កត់ទ្រូងនេះ ពូអង្កត់ទ្រូងនឹងលើកមកវាវិញយឹងគេណាវាវិញយឹងគេវាអាចទៅរឺមទៅលើអាហ្នឹងតែអាហ្នឹងទៅក៏រួចណាអញ្ចឹងឆ្លើយឲ្យខ្លែងមកវិញថាគេអាចលើកទូនោះបញ្ឆោតបានលុះត្រាតែអង្កត់ទ្រូងរបស់ទូនឹងខ្លីជាងកម្ពុះឡៅតឿណាអង្កត់ទ្រូងរបស់ទូខ្លីជាងកម្ពុះឡៅតឿអង្កត់ទ្រូងរបស់ទូនេះគឺអាពណ៌នេះណាអាពណ៌នេះខ្លីជាងអានេះ អញ្ចឹងយើងស្រ ாய் បញ្ជាក់មើលថាវាខ្លៃជាងឬមកអាវែងជាងឬក៏វាយ៉ាងម៉េចតោះឥឡូវយើងចូលទៅស្រ ாய் ចាច់អស់នេះយើងរូបនេះណាយើងមើលរូបនេះអូធ្វើហតាបើលើកទៅវាវាវែងជាងវាទៅនេះឃើញហ៎វាទៅវាទៅរួចហ៎អញ្ចឹងយើងប្រឹងលើកទៅណាក៏វាទៅរួចដែរតាមប្រភេទនេះតែដល់ពេល2010ទេវានៅតែចូលប៉ុន្តែអានេះអានេះវាអាចវែងជាងអញ្ចឹងវាទៅរួចហ៎បើវាខ្លៃជាងវាចូលរួចណាឥឡូវយើងមើលយើងតាង D1 ជាអង្កត់ទ្រូងរបស់ទូណា D1 ជាអង្កត់ទ្រូង បន្តមកទៀតយើងបាននេះគេនេះអូខេយើងបានកាត់ទ្រូងក ਰੇ នេះណ៎มันស្មើអីมันស្មើកម្ពស់ហើយនឹងបានវិញនេះដូចស្អីវារៀងអីទូរៀងអីទូនឹងរៀងចាក់តកោនចាក់តកោនកែងណ៎អញ្ចឹងវាកែងស្អីកាត់មកវាចេញតែកាមកែងអញ្ចឹង2ម៉ែត្រ10នេះគុណនឹងគុណនឹងបានវា6ដັກគឺសោករបៀ6ម៉ែត្រនឹងគុណមកនេះក ਰੇ របស់វានេះបោកគ្នាណ៎នេះនេះអានេះ ជ្រុងបដោយនេះលើជាក ሬ កពុះនេះលើជាក ሬ ហើយអានេះគឺបាទវិញនេះណាបាទលើជាក ሬ ដែរបូកប្រជុំគ្នាមកតាមពីតាកូរហ្នឹងគឺយើងបានអីដេក ሬ ស្មើអីអានេះបានប៉ុន្មាន4.41បូកអានេះ0.36យើងបាន4.47 4.47ដេស្មើអីដេមិនពាក់រឺវាណាពាក់រឺមកបានអីនេះ គឺពឬមកចាញ់ប្រហែលនឹង2.18ម៉ែត្រណា2.18ម៉ែត្រអញ្ចឹងយើងសានិដ្ឋានថាម៉េច layout យើងមានកម្ពស់តែ2.16ម៉ែត្រទេតែអង្កត់ត្រង់របស់យើង2.18ម៉ែត្រណាវាខុសគ្នាមែនវាខុសគ្នាយើងហៅក្រណាត់ផ្កាយយើងពីដើមគឺ2ហ៊ុនណាខុសគ្នា2ហ៊ុនហ្នឹងណានេះគឺ 2ម៉ែត្រមកដឹក6ហ៊ុននេះ2ម៉ែត្រមកដឹក8ហ៊ុនខុសគ្នា2ហ៊ុនអា2ហ៊ុនបន្តិចនេះគឺដាក់ចូលទេទូណារួចអត់ចូលទេយើងខំប្រឹងណាក៏អត់ចូលទេអញ្ចឹងអង្កត់ទ្រូងរបស់ទូនេះគឺมันអាចវាវាខ្លីជាងអង្កត់ទ្រូងរបស់ទូអញ្ចឹងយើងมันអាចលើកទូនឹងបញ្ឆោបានទេណាมันអាចលើកវាបញ្ឆោបានទេព្រោះកាលណាលើកទៅវាទៅអាកន្លែងនេះបន្តិចនឹងគឺវាអត់ចូលទេ អញ្ចឹងអរសរុបសេចក្តីឲ្យវិញអ្នកទាំងអស់គ្នាអាចប្រើប្រាស់ចំណេះដឹងពីពីតាកូរនេះនៅក្នុងជីវភាពប្រចាំថ្ងៃគឺលក្ខណៈបែបនេះអញ្ចឹងឧទាហរណ៍ទីទៀតលោកគ្រូនឹងដាក់សាកមើលអ្នកពាក់ព័ន្ធមួយជីវភាពប្រចាំថ្ងៃជីវពិសេសអរបងបងមួយចំនួនដែលបានមករៀនកម្មវិធីសិក្សាមុនេះដែលគាត់ជាជាងផ្ទះហើយគាត់អាចចេះច្រើនប៉ុន្តែមិនដឹងថាគាត់គ្នីតាមវិធីពីតាកូរឬក៏គ្នីតាមអ្វីដែលគាត់ចេះចាំពីមុននេះបាទឥឡូវយើងសាកល្បងបងអស់គ្នានេះផ្ទះមួយមានកម្ពស់ 4ម៉ែត្រនេះកំពូលផ្ទះហ្នឹងគឺ4ម៉ែត្រពីដី4ម៉ែត្រពីដីហើយមកចាប់ផ្ទះហ្នឹងគាត់ចង់ឲ្យដាក់ឲ្យជៀងណាឲ្យជៀងឲ្យយើងឲ្យចង់ឲ្យយើងដាក់ចម្ដាដាច់ចម្ដាហ្នឹងប៉ុន្តែគាត់ប្រៀបថាចម្ដាហ្នឹងគាត់ចង់ឲ្យឃ្លៀតអាជើងចម្ដាក្រោមណាឲ្យឃ្លៀតពីផ្ទះគាត់ហ្នឹងពីជើងអសផ្ទះគាត់ហ្នឹងគឺ3ម៉ែត្រណាមានន័យថាផ្ទះមកអញ្ចឹងហើយយើងឃ្លៀតទៅមុខទៀតពីពីឡើងមកប៉ិឆាត់អញ្ចឹងគឺចម្រេះហ្នឹងគឺយកអាក្រោមហ្នឹង ឥឡូវនេះឧទាហរណ៍នេះដោយលោកគ្រូបានបង្ហាញរូបនេះមួយនេះនេះណែអូម៉ានេះដីដីយ៉ាងហ្នឹងផ្ទះនេះនេះផ្ទះគាត់យ៉ាងហ្នឹងឲ្យកម្ពស់ផ្ទះគាត់នេះគឺ4ម៉ែត្រណែកម្ពស់ហ្នឹង4ម៉ែត្រឥឡូវយើងចង់អាចចម្ដားនេះប៉ុន្តែចម្ដားហ្នឹងមិនអាចចម្ដားហ្នឹងគឺឲ្យគ្រៀបពីផ្ទះគាត់មក3ម៉ែត្រណែមិនមែនចង់អាចចម្ដားដាក់ចេះទេគាត់មានតអស្វិនទេណែគឺចង់ចម្ដားហ្នឹងគឺជើងចម្ដားដាក់ទៅដល់ទីដល់ទីពី3ម៉ែត្រហ្នឹងគឺដាក់ទៅ ដាក់ឡាយគាត់ឡាយហ្នឹងអញ្ចឹងចម្ដားហ្នឹងគឺគឺអញ្ចឹងដាក់ទៅអញ្ចឹងអញ្ចឹងប្រវ័យយើងទៅដាក់នេះឃើញនេះកម្រិតនេះ3ម៉ាយតําហ្នឹងហើយនេះមាត់ជ្រកចូលអញ្ចឹងសួរថាចម្ដားនេះតែត្រូវឡើងទៅនេះអាប្រវ័យហ្នឹងដាក់ធ្វើប្រមាណម៉ែតណាធ្វើ4ម៉ែតឬធ្វើ3ម៉ែតដែរឬក៏ធ្វើ5ម៉ែតឬធ្វើ6ម៉ែតអញ្ចឹងយើងមើលបើបើមិនឲ្យយើងធ្វើស្ម័នអាចនឹងលើអាចនឹងខ្វះណាបើគាត់ចង់បាន3ម៉ែតថយតែ3ម៉ែតហ្នឹងយើងករណីហៅយើងធ្វើប៉ុណ្ណឹងដាក់ ហើយយើងគិតមើលទៀតថានជិះអានេះម៉ាណេះយើងឲ្យដឹងហ៎ប៉ុន្តែយើងដឹងថាអានេះម៉ាណេះឃើញទេអានេះម៉ានគម្លាតជើងក្រុមគាត់យកម៉ាន3ម៉ែត្រឃើញទេ3ម៉ែត្រអញ្ចឹងជាធម្មតាអាជើងអសតាទៀតអាចដាក់ត្រៃទេណាគឺវាវាត្រង់អញ្ចឹងមានថាវាកែងជាមួយនឹងផ្ទៃដីបើកែងផ្ទៃដីអានេះបើកើតបានជាអីជាត្រៃកោនត្រៃកោនកែងណាទេកោនកែងអញ្ចឹងបើទេកោនកែងអានេះកំពោះផ្ទះនឹងនេះឃើញទេប្រហែល 4ម៉ែត្រចឹងជ្រុងនេះហ្នឹង4ម៉ែត្រជួយជ្រុងនេះ3ម៉ែត្រជឿរស់នេះឃើញអត់ណាឥឡូវសាកល្បងអស់នេះមើលរស់មកឃើញអត់ឃើញហ្នឹងម៉ានតោះក៏តិចមើលផ្ទះនោះមានកម្ពស់ប្រហែល4ម៉ែត្រពីដីណាអ្វីដែលសំខាន់គឺយើងដឹងជ្រុងមួយគឺ4ម៉ែត្រហើយជ្រុងមួយទៀត3ម៉ែត្រហើយយើងអាចរកឃើញប៉ុន្តែបើខ្លះ ទៅគិតត្រួសត្រួសឃើញតែត្រូវសេរៀបរပ်ឲ្យចំត្រូវតាមលក្ខណៈនៃការដោះស្រ័យដោះស្រ័យលំហាត់យើងធ្វើអីចំការស្រ័យភ្ជាប់យើងធ្វើអីដងនេះគ្រូដាក់រូប x មួយស្រេចឯងយើងតាង x មកណែបើស្អិនទាំងអស់គ្នាមិនចង់ដាក់រូបអីទេយើងតាងដាក់អក្សរ d មកយើងតាង d ម្ដងក៏បានដែរណែអត់បញ្ហាទេសម្រាប់ការតាងសំខាន់គឺគោលមកត្រូវណែតោះយើងឧទាហរណ៍តាង x g អី តាំង x ជាតាំង x ជាប្រវែងប្រវែងចម្ដားតាំង x ទេណាជាវង់ដារបន្តមកទៀតយើងបាន x² x² ស្មើជ្រុងជ្រុងខាងអាកពស់ផ្ទះហ្នឹងគឺមាណ4 4អញ្ចឹង 4² បូកហើយអាកម្រិតចេញហ្នឹងគឺ3 3ម៉ែត្រគឺ3 3² ណា x² ស្មើ 4² + 3² បន្តមកទៀត យើងណៃបាន16នេះបាន9បូកនេះបាន20 25 25ទីរោអីទីរោ X X ពាក់ឬ25ឬ25បាន5អញ្ចឹងស្មានឹង5 5ម៉ែត្រអញ្ចឹងឆ្លើយថាដូចនេះយើងទៅធ្វើចម្ដានឹងប្រវែង5ម៉ែត្របានត្រឹមត្រូវជាមួយនឹងជាមួយនឹងកអ្វីដែលអាចផ្ទះគាត់ចង់បានណាកម្ពស់ផ្ទះគាត់4ម៉ែត្រពីដីកម្រិត3ម៉ែត្រអញ្ចឹងចម្ដានេះត្រូវដាក់5ម៉ែត្រណា5ម៉ែត្រ បានបានត្រូវដាក់តែ4ម៉ែកន្លះក៏អត់ត្រូវដែរណាដាក់ដល់ទៅ5ម៉ែកន្លះក៏អត់ត្រូវដែរណាតដល់តែ5ម៉ែអញ្ចឹងការរកចਿੰញ5ម៉ែនេះគឺប្រើប្រាស់ទ្រឹស្ដីប៉ីតាកូរអញ្ចឹងការប្រើប្រាស់នេះគឺនៅក្នុង GVP នៅប្រចាំថ្ងៃហើយទាំងអស់គ្នាអាចយកទៅប្រើប្រាស់នៅក្នុងស្ថានភាពផ្សេងៗទៀតបានទៅតាមលក្ខខណ្ឌដែលអាចប្រើប្រាស់បានតោះជាចុងក្រោយនេះលោកគ្រូមានមានលំហាត់មួយឲ្យទាំងអស់គ្នាមកហាត់នៅពេលទំនេរមកហាត់ធ្វើដើម្បីឲ្យ ការចងចាំកាន់តែនៅបានយូរហើយនឹងនេះឲ្យវាកាន់តែលឿននៅក្នុងការដោះស្រាយលំហាត់អញ្ចឹងនេះលោកគ្រូមានរូបមួយណាឲ្យកាណី x និង y អញ្ចឹង x និង y អញ្ចឹងរូបត្រីកោណនេះវាមាន2ណាត្រីកោណនេះមួយត្រីកោណនេះមួយអញ្ចឹងលោកគ្រូអាចឲ្យអសលថាជ្រុងនេះជ្រុងអីជ្រុងអីទេប៉ុន្តែប្រវែងនេះគឺប្រវែង6អេកតាខណៈនេះ8អេកតាអាកណ្ដាលនេះ x ឃើញទេអញ្ចឹងត្រីកោណនេះមួយមានជ្រុង2ដូចដឹងហើយជ្រុងមួយដល់ទៅដឹងហើយប៉ុន្តែត្រីកោណនេះ ដឹងក៏ចုံមួយចုံ២អត់ដឹងហ៎អញ្ចឹងដើម្បីរកត្រីកោណនេះចេញត្រូវរកត្រីកោណនេះមុនថាចုံត្រីកោណទាំង៣ដើម្បីជាប់នេះចេញ២ចង់គោរកនេះមួយទៀតណាសំខាន់លោកគ្រូជំនៀតថាយើងត្រូវរក x មុនបន្ទាប់មកចាំរក y បាទរក y មុនអត់ចេញណាអត់ចេញទេតាមបើចេញក៏តែជាប់ x ដែរដៃខាត់តែចេញ x មុនបានរក y នឹងឃើញបាទហើយជីចង់ក្រោយនេះលោកគ្រូសូមផ្ដាំផ្ញើឲ្យទាំងអស់គ្នា គាត់ក៏មានសោតទំនេមើសភៅនឹងធ្វើលំអត់នៅក្នុងសភៅក្រសួងអប់រំយុវជនបន្តទៀតដើម្បីឲ្យបង្កើនចំណេះដឹងកាន់តែល្អជាងមុនបាត់សូមអរគុណសូមអរគុណសូមជម្រាបលា